3ពីពណ៌នារូបភាពពីពណ៌នារូបភាពគេអាចហៅបានម្យ៉ាងទៀតថាបដិពំពកថាគឺជាអត្ថបទតែងបែបពីពណ៌នាមួយបែបដែលលើកយករូបលក្ខណៈរបស់មនុស្សពិសេសគឺលក្ខណៈខាងក្រៅនិងខាងក្នុងពោលគឺរូបរាងកាយនិងចរិយាលក្ខណៈជួនកាលមនុស្សពិតប្រាកដជួនកាលមនុស្សក្នុងរូបភាពក្នុងរូបថតក្នុងចម្លាក់ក្នុងរូបសំណាកមកបង្ហាញពិពណ៌នារូបភាពមានលក្ខណៈខុសអំពីពិពណ៌នាកថាដោយសារចំណុចទី1ពិពណ៌នាកថាគេច្រើនពណ៌នារៀបរាប់អំពីមនុស្សសត្វវត្ថុរុក្ខជាតិទីកន្លែងជាដើមធម្មតាដែលកំពុងរស់នៅបច្ចុប្បន្នកាលចំណែកពណ៌នារូបភាពវិញគឺច្រើនរៀបរាប់ពណ៌នាអំពីមនុស្សធម្មតាមនុស្សជាវីរៈជនដែលមាននៅក្នុងប្រវត្តិសាស្ត្រចំណុចទី2លក្ខណៈផ្សេងផ្សេងគ្នាសំខាន់បំផុតនៅត្រង់វិធីសាស្ត្រនៃការតែងសេចក្តីតែម្ដងវិធីពិពណ៌នារៀបរាប់អំពីចរិយាលក្ខណៈរបស់មនុស្សក្នុងពិពណ៌នារូបភាពខុសស្រឡះអំពីវិធីរៀបរាប់ក្នុងពិពណ៌នាកថាក្នុងពិពណ៌នារូបភាពគេត្រូវរៀបរាប់អំពីរូបលក្ខណៈគឺលក្ខណៈខាងក្រៅតាមលំដាប់លំដោយនៃសារពាង្គកាយនិងចរិយាលក្ខណៈដែលឋិតនៅលើឥរិយាបថទឹកចិត្តសកម្មភាពនិងមនោសញ្ចេតនាលក្ខណៈទាំង2គឺរូបលក្ខណៈនិងចរិយាលក្ខណៈនេះត្រូវស្ថិតនៅលើការពិតមានន័យថាការរៀបរាប់អធិប្បាយទៅតាមការឃើញការស្គាល់ច្បាស់ដោយឥតខ្លែងខ្លាយការពិតជាក់ស្ដែងនេះហើយដែលធ្វើឲ្យបដិពំពកថាឬក៏ពិពណ៌នារូបភាពខុសអំពីពិពណ៌នាកថាដែលមានការពិនិត្យយ៉ាងច្រើនហើយការរៀបរាប់ថត់នៅលើមនោសញ្ចេតនារំដូចនេះបដិពំពកថាមានវិធីតែងត្រឹមត្រូវទៅតាមភាពដើមជាងពិពណ៌នាកថាបើប្រៀបធៀបទៅនឹងជីវប្រវត្តិបដិពំពកថាមានសភាពសឹងតែដូចគ្នាបែបបាត់គេអាចធ្វើបដិពំពកថារៀបរាប់អំពីព្រះបាទជ័យវរ្ម័នទី7ព្រះបាទសម្ដេចព្រះអង្គឌួងដែលជាមហាវីរៈក្សត្រខ្មែរឬគេអាចធ្វើបដិពំពកថារៀបរាប់អំពីវរជនក្រឡាហោមគង់អ្នកតាឃ្លាំងមឿងជាដើមឬក៏គេអាចធ្វើបដិពំពកថារៀបរាប់ពីអ្នកប្រាជ្ញពីអ្នកវិទ្យាសាស្ត្រពីអ្នកនិពន្ធកវីដូចជាសុតន្ត្រៃជាអិនអកញានុកនសម្ដេចព្រះសង្ឃរាជជួនណាតជាដើមតែសប្ដាហ៍ថ្ងៃនេះប្រភេទតែងសេចក្តីពិពណ៌នារូបភាពនេះហាក់ដូចជាគេពុំសូវឃើញមានបង្រៀននៅតាមសាលារៀនទេព្រោះការបង្រៀនតែងសេចក្តីពិពណ៌នារូបភាពមានការលំបាកច្រើនបើប្រៀបធៀបទៅនឹងការបង្រៀនប្រភេទតែងសេចក្តីដទៃទៀតដល់ចប់ប៉ុណ្្នឹងឯងអរគុណសម្រាប់ការតាមដានស្ដាប់ជួបគ្នាវីដេអូក្រោយទៀតសូមជម្រាបលា